Bong hang phò táng đại vô thiệt thấy gồm lụp lơ bót chụp bánh nâng đã lù pro ấp rì bà là lúa cho đầm món ô smart nè nông pi rô tà bà khát ô đo men cháy bàn trình mốc lia trọ đáng nơi sa cam phiếp gồm lụp bong piến bồ rà nạ phiếp thực đấy dàn ngôn ngó pi sầm nạ phiếp kỳ thái bà tụ bấy chỉ miên cách prong prieng bót chụp bánh khăn nia rồi hai có đòi chết đánh bà dương tam phê tịp nhạc nghĩa xa bò miên AKP bàn rì ca nia ngay tì pram khai công phép năm pi pon mà phê pram mùi nì thá nè nông pi rô tà bà khát ô đo men cháy bà đo bò miên đo nè xa bò miênแปะป้อนนังอำเภอเชียนเปียนระบาดไทยในจอบพรมนัดโอสมาร์ลูกเม็ดเมียแพรกระไดอาภิบาลร้องนังจีเนะนอมปีรัตบาแคดโอดอมเมนเจย์บานในดังในทางตีพรามคายกองแพทย์นำปีป้อนมาเพย์ปรามวยในท้าโยเทียไทยบันดาลูประออบนังริบันลาลัวโจดอมอนโอสมาร์บุญร้อยมาเพย์แมทปีบังโกลพรมแดนเล็กดับพรามได้เพกีไทยบานไอกระเพียบตัวสกอลกาปีทางตีมาเพย์ปรามใบคายธนูนำปีป้อนมาเพย์พรามกลายบัดฉกบ้านโจจิตโทรเมียนกาปีทางตีมาเพย์พรามปีคายธนูนำปีป้อนมาเพย์พรามทางจำนวนนี้บัญชียานจะบ้าปีตรงเวอร์เชียนเปียนระบาดไทยมาเลยตักได้กัมพูชีเรียกว่าทาบิบากัมพูชีตามระยะกระทรวงการบรเทศนังสหปฏิบัติการอันตรเชียบานใจลิขัดต่อว่าจีบันโตเพราะช่างดักอาหารกาจมพูอำเภอรวมโลกบอมเปียนจางกำร้าปีสำนักโยเทียไทยนังแต่งแต่บัญชีมาดองไฮมาดองเตี้ยปีโกจมห่อระบอกล้วนขนมการอ่านวัดจางชอบชวนนบดชบมันนังเสกได้ประกาศรุ่นเนียนังดักคัดมันตัวสกอการกายพระสายบันโตพรมดานามวยโดยการปราบพระกองกำลังโนตีกรมบุกลึกชนาวเวียดนามได้อ้างเมกอยระบอกล้วนโดยบัญชีจารักประเฮินเองอ้างบักมาโตดังปวดเนกษตรแตงกันดาลไงไตรสมัตเกยสกใส่กันดาลจับคลุนบานใบเนรวมหนึ่งมโตปีเกลืองบัดบองพระองค์ตัวสนิกชนเจตีเมตรัยกรมบุกลึกชนาวเวียดนามแต่งนิสอ้างเมกอยระบอกล้วนได้เมียนอัติพลครั้งในกัมพูชีคือผู้กวดมันคล้ายฉบับตุ่มลบเอาไว้หนูเต้โดยดาวโปรโมลุยหนึ่งดาวโปรโมลกันในชนาวปีเมกันใจชนาวเวียดนามเนียนนี้อย่างเป็นบรรทุกขนมภูมิศาสตร์สกใส่กันดาลมันตายปนนอเต้ผู้เกอ่างเมกอยระบอกล้วนบานบักโมโตดิ่งปนปองเถื่อคิดกรมการเงียในสหการิซาปอร์เมียนดามเรียงเตียดพองบรรดาลอยสหการิซาปอร์เมียนดามเรียงยึกยอมนี้บักโมโตรถโจลปอโพลิสเตียงกันดาดไงให้กรมบกลึกชนาวเวียดนามเตียงนุกก็บันบักโมโตใบเครื่องช่วยโดยมกสลาคุมสันลงปอรัฐบาลคุมสันลงเตียดพองขนมบ่มน้องบ่มพัดบ่มไพ่หนึ่งปนปองมนุษย์คิดบอกเลือซาปอดเมียนจุ่มวิ่งการในนี้ชมบ้านนายน้อมออยสหการิยมดะเปียบันดังกรมบกลึกชนาวเวียดนามเตียงนิสปีบอดกลุ่มเรียมกลุ่มแห้งปนปองมนุษย์คิดหนึ่งบักละใบสีสองโดยขอฉบับกำลังคณะบัญชีการไอกระเพียบสกสักกันดาลโดยมีนโกลกาปีไอดอมกู้จำรานอภิบาลในคณะอภิบาลไข่กันดาลหนึ่งมีนบัดบัญชีตัวปีโลกเจนดีนาอภิบาลสกบานบักประนบัตกาบังกราบเจสไดในบัดละเมอระบายชนะกันตุยเลยเวียดนามชินดอลคอคลุนบกลักชนะเวียดนามจำนวนใบเนี่ยรวมหนึ่งมาโตปีเครื่องดามใบจัดกาตามฉบับกาบังกราบนี่เวลาตรองจำนวนภูมิทำไมคุมสันลงสกสักกันดาลไข่กันดาลการปีวิเลียมองใบหนึ่ง30 นาทีเซียลทั้งไอตีพรามคายกุมเพะชนามปีปอนมาไพ่ปมวยจนสองไซจังใบเนี่ยตีมวยชมัวยูวัดดีเพชรโปรปีชมัววันในกมนัดเพชรโปรหนึ่งตีใบชมัวคาดปีสัดเพชรโปรเนี่ยแต่งใบจีบเนี่ยเงียระบายชนอดกันตุยเลยเวียดนามโปรจำสกใส่กันดาลจำในวัดโทตางได้จับยกรวมเมียนสันลักชนอดกันตุยเลยตู้ระซับไอกษาชนอดเวียดนามมาโตจำนวนปีเครื่องตีมวยมาฮองดาตริมสองเซมรอยมาไพ่ปรามปอกหมายซีรีชนามปีปอนดับปมบูนเปียสละเลกันดาลปีมาโตมาฮองดาเอดีวีปอกหมายเปียสละเลพนมเป้งปัจจุบันจนสองไซแต่งใบเนี้ยรวมหนึ่งวัดโทตางเตยบรรจุนตะการสละดำบงไข่กันดาลดำใบจัดการตามนิตัยวิธีโสมบรรเจาทากรมบุกลึกชนาวเวียดนามแต่งนี้อ้างเมกอยระบักล้วนเมียนจารักอมนูดเองอ้างมันคล้ายฉบับนุ่ลอยโดยได้ประโมลอยปีเมกันใจชนาวเวียดนามรวมหนึ่งโกนกันใจชนาวเวียดนามอย่างเป็นบรรทุกขนมผู้มาสาคมสันลงสกใส่กันดาลมันตายปนอโปเกบานบอมเปียนเฮียนบากมาโตใบเครื่องดังปวดสหการิซาปรมีนดามแรงเตียงกันดาไงนุ่งบอมนองบอมพัดบอมไผ่บอมบะสมาร์ไดเนซาปรมีนเตียพองบรรดาเอาสหการิดามแรงบากมาโตรุดกระโจลปนกบาลรัฐบาลคมสันลงกาลปี
រសៀលថ្ងៃទី4ខែកុម្ភៈឆ្នាំ2026ទន្ទឹមនឹងនោះភ្នាក់ងារដើមរាំងក៏បានដាក់ពាក្យបណ្ដឹងផងដែរគួររំលឹកថាកាលពីថ្ងៃទី23ខែមករាឆ្នាំ2026សមត្ថកិច្ចស្រុកសាច់កណ្ដាលបានចុះបង្ក្រាបទីតាំងផ្ទះជួលស្នាក់ការល្បែងឆ្នោតកន្ទុយលេខវៀតណាមនៅភូមិព្រែកថ្មីឃុំជ័យធំស្រុកសាច់កណ្ដាលដោយចាប់បានម៉ូតូបុគ្គលិកឆ្នោតចំនួន2គ្រឿងយកទៅរក្សាទុកបន្ទាប់មកនៅថ្ងៃទី26ខែមករាឆ្នាំ2026ផ្ទះជួលស្នាក់ការឆ្នោតវៀតណាមប្រចាំតំបន់សាច់កណ្ដាលត្រង់ចំណុចខាងជើងស្ពានព្រែកកងវ៉ាន់ក្នុងភូមិអញ្ជែងលើឃុំពុកឫស្សីស្រុកសាច់កណ្ដាលក៏ត្រូវបានបិទទ្វារលែងស្នាក់នៅផងដែរខណៈប្រធានតំបន់ឆ្នោតវៀតណាមប្រចាំស្រុកសាច់កណ្ដាលរួមនឹងបុគ្គលិកបានរត់គេចអស់មុនសមត្ថកិច្ចចុះបង្ក្រាបរហូតដល់រសៀលថ្ងៃទី28ខែមករាឆ្នាំ2026ប្រធានតំបន់ឆ្នោតវៀតណាមប្រចាំស្រុកលវីអែមរួមនឹងបុគ្គលិកជាច្រើននាក់ក៏បានរត់គេចពីស្នាក់ការនៅភូមិកោះរះលើឃុំកោះរះស្រុកលវីអែមទៀតផងមុនសមត្ថកិច្ចចុះទៅដល់ហើយពេលនេះសមត្ថកិច្ចស្រុកសាច់កណ្ដាលចាប់បានភ្នាក់ងារឆ្នោតវៀតណាមចំនួន3នាក់ទៀតរួមនឹងម៉ូតូ2គ្រឿងជុំវិញរឿងនេះប្រជាពលរដ្ឋដែលមានប្តីឬប្រពន្ធជាអ្នកញៀនលបែងស៊ីសងឆ្នោតកន្ទុយលេខវៀតណាមសូមស្នើយ៉ាងទទូចដល់អាយដាមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលអាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាពិសេសសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាចាត់វិធានការបង្ក្រាបលបែងស៊ីសងឆ្នោតកន្ទុយលេខវៀតណាមក្នុងភូមិសាស្ត្រខេត្តកណ្ដាលដោយក្តីអនុគ្រោះនិងសូមចាត់វិធានការស្រាវជ្រាវវែកមុខថាតើសមត្ថកិច្ចរូបណាដែលទទួលផលប្រយោជន៍ពីលបែងនិងលួចផ្ដាល់ដំណឹងអំពីផែនការបង្ក្រាបដល់ក្រុមលបែងឆ្នោតវៀតណាមនៅស្រុកលវីអែមបណ្ដាលឲ្យការបង្ក្រាបត្រូវបរាជ័យយ៉ាងអាម៉ាស់កាលពីល្ងាចថ្ងៃទី28ខែមករាឆ្នាំ2026ខ្ញុំបាទកែវរដ្ឋាធ្វើសេចក្តីរាយការណ៍ពិសេសចេញពីខេត្តកណ្ដាលតម្លៃទីផ្សារដំឡូងមីពេលនេះពិតជាស្ទុះហក់ឡើងខ្ពស់ខ្លាំងដែលមិនធ្លាប់មានពីមុនមកធ្វើឲ្យប្រជាកសិករសប្បាយចិត្តរីករាយក្នុងចិត្តយ៉ាងខ្លាំងរហូតមកដល់ថ្ងៃទី4ខែកុម្ភៈឆ្នាំ2026នេះគេសង្កេតឃើញប្រជាពលរដ្ឋដែលប្រកបមុខរបរដាំដំឡូងមីនៅទូទាំងខេត្តបៃលិនបាននាំគ្នាប្រញាប់ប្រញាល់ធ្វើការប្រមូលផលមើមដំឡូងមីនៅតាមចំការរបស់ខ្លួនដើម្បីដឹកយកទៅលក់ឲ្យឈ្មួញតាមស្តង់នានាក្នុងខេត្តព្រោះតម្លៃទីផ្សារពេលនេះពិតជាស្ទុះហក់ឡើងខ្ពស់ខ្លាំងដែលមិនធ្លាប់មានពីមុនមកហើយធ្វើឲ្យពួកគាត់ម្នាក់សប្បាយរីករាយក្នុងចិត្តយ៉ាងខ្លាំងបើតាមប្រភពព័ត៌មានពីលោកកឹមឆៅជាកសិកររស់នៅក្នុងខេត្តបៃលិនបានរៀបរាប់ឲ្យភ្នាក់ងារយើងដឹងថានៅក្នុងឆ្នាំ2025កន្លងទៅលោកបានដាំដំឡូងមីចំនួន10ហិកតានៅលើដីចម្ការរបស់ខ្លួនគឺតាំងពីដាំរហូតមកដល់ប្រមូលផលជិត1ឆ្នាំមកហើយស្ថិតក្នុងភូមិអូប្រាវសង្កាត់អូតាវ៉ៅក្រុងបៃលិនខេត្តបៃលិនក៏ត្រូវដល់ពេលត្រូវប្រមូលផលលក់ឲ្យឈ្មួញនៅតាមស្តង់ក្នុងក្រុងបៃលិនដើម្បីយកថវិកាសងជំពាក់បំណុលគេលោកបានបន្តទៀតថារហូតមកដល់ពេលនេះលោកពិតជាសប្បាយរីករាយក្នុងចិត្តយ៉ាងខ្លាំងព្រោះឃើញតម្លៃទីផ្សារដំឡូងមីស្រស់ពិតជាហក់ឡើងខ្ពស់ត្រដែតរហូតដល់1គីឡូក្រាមឈ្មួញហ៊ានទិញតម្លៃ280ទៅ290រៀលខណៈដែលពីមុនឈ្មួញហ៊ានទិញត្រឹមតែ1គីឡូក្រាម150ទៅ250រៀលប៉ុណ្ណោះដែលពិតជាធ្វើឲ្យរូបលោកនិងប្រជាពលរដ្ឋដទៃទៀតទូទាំងខេត្តបៃលិនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងស្ទើរតែមិនជឿនោះឡើយហើយម្នាក់ខិតខំធ្វើការប្រមូលផលដោយមិនខ្លាចនឿយហត់នោះឡើយដោយអស់ពីកន្លែងមួយចូលទៅប្រមូលផលនៅក្នុងចំការមួយផ្សេងទៀតទោះបីជាយ៉ាងណាលោកក៏បានប្រមូលផលដឹកលក់នៅក្នុងថ្ងៃនេះបានចំនួន3ទៅ5រថយន្តហើយដែរក៏នៅសល់ជាច្រើនហិកតាទៀតត្រូវប្រមូលផលជាបន្តបន្ទាប់លោកបានបញ្ជាក់ទៀតថាតម្លៃទីផ្សារដំឡូងមីនាពេលនេះពិតជាធ្វើឲ្យភ្ញាក់ផ្អើលដោយនឹកស្មានមិនដល់ថាអាចស្ទុះហក់ឡើងរហូតដល់1គីឡូក្រាមជិត300រៀលតតែសោះព្រោះតម្លៃនេះបានឡើងថ្លៃជារៀងរាល់ថ្ងៃធ្វើឲ្យកសិករម្នាក់ខិតខំស្ទុះស្ទាលដល់រកកម្មករចូលទៅប្រមូលផលក្នុងចំការរៀងខ្លួនទាំងទឹកមុខញញឹមពព្រៃបាត់មាត់មិនចិត្តនោះឡើយលោកបានបន្ថែមទៀតថាក្នុងការប្រមូលផលត្រូវជួលកម្មករទាំងថ្លៃដឹកដំឡូងទាំងថ្លៃលើកដាក់លើរថយន្តគឺមួយតោងផ្ដល់កម្រៃឲ្យកម្មករអស់ចំនួន60000រៀលដែលជាថ្លៃឈ្នួលជួលថ្លៃ
ជាងសពមួយដងគឺពីមុនថ្លៃឈ្នួលត្រឹមតែ1តោនអស់ថ្លៃ3ទៅ4ម៉ឺនរៀលប៉ុណ្ណោះទោះបីជាការជួលកម្មករអស់ថ្លៃខ្ពស់បន្តិចមែនតែការលក់ដូរមើមដំឡូងមីឥឡូវនេះពិតជាបានប្រាក់កម្រៃខ្ពស់ជាងមុនចំណែកប្រជាពលរដ្ឋម្នាក់ទៀតឈ្មោះម៉ៅភេប្រុសបានឲ្យដឹងថាលោកបានដាំដំឡូងមីចំនួន5ហិកតានៅក្នុងភូមិប៉ាងរលឹមសង្កាត់អូតាវ៉ៅហើយក៏បានជួលកម្មករឲ្យចូលទៅប្រមូលផលលក់ដូរនៅតាមស្តង់ហើយលោកពិតជារីករាយយ៉ាងខ្លាំងដោយឃើញតម្លៃទីផ្សារមើមដំឡូងមីនាដើមឆ្នាំថ្មីនេះហក់ឡើងគួរឲ្យកត់សម្គាល់លោកបានបន្តទៀតថាបើតម្លៃទីផ្សារនេះនៅថេរជាប់ជានិច្ចមិនដឹងជាម្នាក់សប្បាយរីករាយក្នុងដួងចិត្តប៉ុណ្ណានោះទេព្រោះតម្លៃហួសពីការនឹកស្មានក៏មិនធ្លាប់មានពីមុនមកដែរលោកក៏ជឿជាក់ផងដែរថាក្រោយពេលប្រមូលផលមើមដំឡូងមីលក់រួចអាចនឹងសងចម្ពាក់គេគ្រប់គ្រាន់ក៏អាចនឹងសល់ខ្លះទុកសម្រាប់បន្តធ្វើការដើមទុនដាំដំឡូងមីសម្រាប់រដូវថ្មីបន្តទៀតផងដែរនាយឧត្តមសេនីយ៍សថេរបដិញ្ញាចិត្តខ្ពស់និងបញ្ជាកម្លាំងនគរបាលជាតិត្រូវតែបោសសម្អាតបទល្មើសឆបោតាមប្រព័ន្ធបច្ចេកវិទ្យាឲ្យអស់ពីកម្ពុជានាយឧត្តមសេនីយ៍សថេរអគ្គស្នងការនគរបាលជាតិបានបង្ហាញនូវការបដិញ្ញាចិត្តខ្ពស់និងបញ្ជាកម្លាំងនគរបាលជាតិត្រូវតែបោសសម្អាតបទល្មើសឆបោតាមប្រព័ន្ធបច្ចេកវិទ្យា Online Scape ឲ្យអស់ពីកម្ពុជាដើម្បីគាំទ្រការសម្រេចរបស់រាជរដ្ឋាភិបាលកម្ពុជាការដាក់បទបញ្ជាសារជាថ្មីនេះធ្វើឡើងក្នុងកិច្ចប្រជុំវាយតម្លៃនិងដកបទពិសោធន៍ការងាររបស់ក្រុមប្រតិបត្តិការជំនាញបង្ក្រាបបទល្មើសឆបោតាមប្រព័ន្ធបច្ចេកវិទ្យា Online Scape នាព្រឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2026នាទីស្តីការក្រសួងមហាផ្ទៃនាយឧត្តមសេនីយ៍សថេរបានអះអាងថាបទល្មើសឆបោតាមប្រព័ន្ធបច្ចេកវិទ្យាគឺកម្លាំងសមត្ថកិច្ចបានបង្ក្រាបជាបន្តបន្ទាប់មកហើយប៉ុន្តែពេលនេះគឺរាជរដ្ឋាភិបាលកម្ពុជាបានពង្រីកការទទួលខុសត្រូវគណៈវិសាភាពនៃការរីករាលដាលបទល្មើសនេះកាន់តែធំទៅដូច្នេះការពង្រីកការទទួលខុសត្រូវក៏កាន់តែធំដូចគ្នាបើយោងតាមនាយឧត្តមសេនីយ៍សថេរយុទ្ធនាការបោសសម្អាតចុងក្រោយនេះគឺជាការបដិញ្ញាចិត្តខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាការបង្ក្រាបរបស់កម្ពុជាទៅលើក្រុមឧក្រិដ្ឋកម្មអនឡាញនេះក៏ទទួលបានការកត់ត្រាពីមជ្ឈមណ្ឌលជាតិនិងអន្តរជាតិផងដែរនាយឧត្តមសេនីយ៍សថេរបានបញ្ជាក់ទៀតថាបើទោះបីជាយ៉ាងណាក៏ដោយយើងត្រូវតែពង្រីកការបោសសម្អាតបទល្មើសធំនេះឲ្យអស់ពីកម្ពុជាហើយបន្តទៀតគឺអនុវត្តតាមការសម្រេចរបស់រាជរដ្ឋាភិបាលដើម្បីធានាថាអាយុជីវិតរបស់កម្ពុជាពីនេះទៅមុខជាមួយគ្នានេះនាយឧត្តមសេនីយ៍អគ្គស្នងការនគរបាលជាតិក៏បានកោតសរសើរនិងវាតម្លៃខ្ពស់កងកម្លាំងនគរបាលជាតិទាំងអស់រួមទាំងអង្គភាពផ្សេងទៀតដែលពាក់ព័ន្ធក្នុងប្រតិបត្តិការកន្លងទៅសូមជម្រាបថាប្រតិបត្តិការត្រង់ទាយធំកន្លងទៅនេះអគ្គស្នងការនគរបាលជាតិប្រើប្រាស់កម្លាំងសរុបប្រមាណ700នាក់ហើយជាលទ្ធផលសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យជាជនជាតិបរទេសរហូតដល់2044នាក់ក្នុងនោះមានជនជាតិចិន1792នាក់វៀតណាម177នាក់មីយ៉ាន់ម៉ា179នាក់នេប៉ាល់30នាក់ចិនតៃវ៉ាន់5នាក់ម៉ាឡេស៊ី1នាក់ឡាវ2នាក់ឥណ្ឌា36នាក់និងជនជាតិមិចស៊ិក1នាក់ក្នុងក្របខ័ណ្ឌក្រសួងមហាផ្ទៃរយៈពេល9ខែឆ្នាំ2025កម្លាំងនគរបាលជាតិបានបើកប្រតិបត្តិការបង្ក្រាបបទល្មើសឆបោតាមប្រព័ន្ធបច្ចេកវិទ្យាបានចំនួន48លើកឃាត់ខ្លួនបញ្ជូនទៅតុលាការចំនួន168នាក់និងបណ្តេញចេញពីកម្ពុជាទៅប្រទេសកំណើតចំនួន1722នាក់